វីដេអូតាំងពីថ្ងៃអុំទូកនៅសៀមរាបជាលៀបទៅតែឆ្លៀបមានពេលវេលាបានកាត់វីដេអូបញ្ចូលសលេងចឹងទៅចឹងថ្ងៃនេះហាជាលៀបជូនកូនបើមកលេងមាត់ស្តង់ឆ្នាំហ្នឹងនៅខាងសៀមរាបគេរៀបចំកម្មវិធីលេងអុំទូកអុំអីចឹងទៅបងមែនដឹងចង់ថាជាលៀបមានផ្ទះប៉ាម៉ាក់ក្មេកនៅហ្នឹងណាឲ្យថាបានទៅលេងសៀមរាបម្ដងម្ដងគឺងាយស្រួលមែនទេអត់បាក់រឿងរកកន្លែងគេមិនអស់លុយច្រើនដើម្បីទៅគេងអូតែចឹងទៅតែមានផ្ទះម៉ាក់ក្មេកស្រាប់មានបាយញ៉ាំស្រាប់ចឹងងាយស្រួលខ្លាំងមែនទេនេះជាសកម្មភាពនៅមាត់ស្តង់សៀមរាបអោយមនុស្សច្រើនកោះកោមែនតែនហ្មងខេត្តសៀមរាបរៀបឡើងស្អាតគាត់បានទៅលេងអុំទូកនៅខេត្តសៀមរាបដឹងហើយតតិភាពនៅហ្នឹងគឺស្អាតមែនតែនហ្មងរៀបចំនៅមាត់ស្តង់កដាសៀមរាបតែម្ដងមានកន្លែងញ៉ាំអីគេមានស្តង់ម្ហូបស្តង់អាហារស្តង់របស់របរនឹងមានកន្លែងក្មេងលេងជាច្រើនទៀតទៅមនុស្សកោះកោមែនតែនហ្មងដើរលេងឡើងមហត់ហើយចាប់ផ្ដើមចាមកគ្រួសារចូលញ៉ាំបបរតាមអាទិហាញ៉ាំចឹងទៅបងអូនអើយលឿនចានតែ5 6000នេះឆ្អែតទៅឆ្ងាញ់ទៅតសំខាន់ណាកូនពៅជាលៀបស្រួលមែនតែនកូនលីងទៅណាក៏បានអត់ប្របាក់យំយែករករឿងទេទៅណាឯងទៅនឹងគេញ៉ាំអីឯងញ៉ាំនឹងតែស្រួលអើយស្រួលណាបន្ថាជីវិតមួយនេះសំណាងលើសពីសំណាងហើយជាជាលៀបកូនស្រួលកូនល្អម៉ងម៉ងមិនយកថែមមានកម្រងយកថែមហើយគ្រាន់តែមិនពេលហ្នឹងចឹងណាពីអ្នកប្តីប្រពន្ធណាចាហៅ3ចានដើម្បីញ៉ាំ2អ្នកបើថាឲ្យញ៉ាំម្នាក់មួយចានញ៉ាំអត់ឆ្អែតទេអូនក៏ឆ្ងល់ចិត្តទេជាលៀបញ៉ាំច្រើនមិនស្រក់គីឡូស្រក់ទៅស្រក់ទៅអញ្ចឹងលេងអញ្ចឹងអត់តមេញ៉ាំមកពើតចឹងណាចាំទៅវិញចាំតពេលយើងសម្រក់គីឡូក៏យើងកាត់បន្ថយការញ៉ាំទៅយើងចេះរៀបរបបអាហារស្រក់គីឡូហើយបងបងហើយយប់ឡើងគឺយើងមកជួបជុំគ្នានៅផ្ទះចែធំថាមានកម្មវិធីនៅផ្ទះម្ដងម្ដងរឿងរបស់ញ៉ាំគឺថាអូយបបហោហៀមែនតែតាំងពីគេពងត្រីចំហុយចាហើយប៊ូស្លោជូរគ្រឿងពោះគោចាមួយឆ្នាំងនេះញ៉ាំបាន7ភុំចាទៅមុខមហោប1លាន80មុខនេះថតខ្លះអត់ខ្លះផងបងតែគ្នាច្រើនអត់ថាបានទៅសៀមរាបជុំគ្នាបងប្អូនយើងមកអស់ហើយគ្នាម្ដងម្ដងអត់ក្រោម50នាក់ទេគឺមានតែចាប់ពី50នាក់ឡើងទៅនិយាយពីមហូបផ្ទះចេះធំមកចុងភៅធ្វើ5 6នាក់ធ្វើឡើងចង់ខ្យល់កអស់ហើយតែបងប្អូនច្រើនហើយមានមិត្តភ័ក្តិមានបងប្អូនគាត់មកលេងដែរចង់រឿងហូបចុកនេះមកឲ្យខ្វះហើយគឺថាញ៉ាំមកឆ្អែតញ៉ាំមកហៀទឹកបបោមែនតែរឿងហូបចុកហ្នឹងអ្នកដែលគាត់បានមកផ្ទះគ្រួសារជាដល់សប្បាយទៅរឿងញ៉ាំទេបងអូននេះគ្រប់មុខគ្រប់ម៉ាក់ហ្មងតែឃើញតែមហូបហ្នឹងកប៉លដែរបងអូនអើយរវល់ជាងគេលក់នៅហាងទៅទេមួយថ្ងៃទៅមួយថ្ងៃចាអុំទុកប្រហែលថ្ងៃហ្នឹងមហូបយើងឆ្លាស់គ្នារហូតហើយក្នុងមួយពេលហ្នឹងគឺយើងធ្វើឡើង5 6មុខជុំគ្នាម្ដងម្ដងអូយសប្បាយអមែនតើហើយណាមួយតែជាធំគាត់មានបន្ទប់ច្រើនណាបងប្អូនគឺគេងជុំគ្នាពេញហ្នឹងតែម្ដងឥឡូវហ្នឹងជាធំចាប់ផ្ដើមរៀបចំផ្ទះលំហែបកហ្នឹងរៀបចំចិត្តដាក់ជួលហើយមានទាំងបន្ទប់សម្រាប់ហាត់ប្រាណម៉ាស៊ីនហាត់ប្រាណគឺមានមកចប់ហ្មងសូម្បីតែស្នុកសម្រាប់យើងបុកបយ៉ាលេងលេងឈៀឈៀក៏មានដែរសម្រាប់ជន់លើរសារផ្ទះលំហែជាធំគឺធំមែនតើមកពីលើចោក្រោមគឺមានអាងទឹកធំមួយមានរៀបចំមានតុមានកៅអីមានចក្រានអាំងសាចាមានចានមានឆ្នាំងមានផ្ទះបាយបន្ទប់គេងមានឡើង4 5បន្ទប់ធំទលាយទីធ្លាស្អាតចតឡានបានច្រើនគ្នារីលឹកខ្លាំងមែនតើមកតែចក្រានអាំងសាច់ធុងតកទៅមានមកសក់មកអាចមើលផ្ទះលំហែជាធំហ្នឹងគឺធំយកតែមែនតើអ្នកដែលគាត់ទៅលេងសៀមរាបចាំបានផ្ទះវីឡា private លក្ខណៈដាច់មានសមាជិកគ្រួសារច្រើនច្រើននេះអាចទៅស្នាក់ផ្ទះជាធំបានបើកដំណើរការក្នុងពេលឆាប់ឆាប់នេះហើយគាត់តែរៀបចំអត់តន់ហើយចាំបើកពេលណាជាលៀបថតបង្ហាញបងបងបើក TikTok មកអូអត់ផុតសោះជាមួយនឹង JL Lip Glow ក្រែម JL ក្រែម JL ទៅណាមកណាលឺតែ JL JL អឺលាបមកឆាច់មើលមិនដែរដាក់ព្រាមាត់ស្អាតអលងផ្ដល់សំណើមស្រាមមាត់ល្អហ្មងណាចឹងតាបានគេផ្ទុះល្បីមែនតែនតាម TikTok ចូលមកចូលមកសម្រាប់បងបងដែលគាត់មានសភាពមាត់ស្ងួតមាត់ខ្មៅមាត់ក្រិតមាត់របកល្ម៉ាញឡើងហូរឈាមមួយហ្នឹងអើយមិនគួររំលងទេជាមួយនឹង JL Lip Glow ភេទក្រែមព្យាបាលបបោមាត់ទាំងមាត់ស្អាតបានទាំងជួយព្យាបាលទៀតអ្វីដែលសំខាន់ណាស់ជាប់ពណ៌បានយូរម៉ោងសាហាវចង់លិតចង់លាបចង់បឺតជីងជួជូតចង់លុញប៉ុណ្ណាក៏ដោយក៏សាច់ក្រែមគឺវានៅជាប់ស្បែកមាត់យើងអញ្ចឹងជូតទៅវាបាត់ភាពអាឡូងឯងពណ៌ហ្នឹងចេញដែរចេញតិចតួចតែចេញអស់ពីមាត់ឃើញមាត់ខ្មៅអីគឺអត់ទេបងអាចមើលសភាពមាត់ជាលិផ្ទាល់បានច្រើន10 20%ទេនៅជាប់ឡើង80%មួយនឹង JL Lip Glow មានពីរពណ៌មានពណ៌កាឈុកហើយជាមួយនឹងពណ៌តក្រូចមានកូដ01និងកូដ02។